โอเคสวัสดีน้องๆนี่จุกนี่ซาจะทำไมจะทายจมวยหนึ่งชนะราซากามิงโอเคน้องๆนี่วิดีโอนี้ยังเธอการบากนริวาดแปดตามทำไมตัวบานไลฟ์ฟูลมูนจำนวนดูชีประมาณร้อยใบบัวร้อยนึงตั้งมีย่อมใจเล่นเกมจีนมาย่อมมันได้บานอีกบานเกเรซาพิชันย่อมเลียสบกเลยให้เฮโร่นี่กาปีมันซ้อมมันย่อมตบมันสามสเปียร์เราเย่สามันเนี่ยเปรตอะให้ยำเลยบีมสามมันเปรตนั่งโหดดาเปรตเรานั่งคือเมาดับบุยนั่งคือยำกับตัวบานชาแนลคือจัดสมาร์หนึ่งปาร์ตสามเปรตเราเย่จัดสมาร์หนึ่งจัดสเปียร์เราให้ทำเป็ดแล้วก็อีวันนี้ยำเล้งคือยำเล้งยำซีรีบาร์ที่มือยำซีรีบาร์ออนไลน์ตีปีបន្តពីខ្ញុំស៊ីរីវ៉ាត់អនឡាញរួចខ្ញុំចូលស្ទាយដោហើយខ្ញុំប្រើអាគុណនេះអានឹងជាបាយខ្ញុំលេងត្រឹមរយៈពេលតាមតែម្សិលមិញចាប់ពីម៉ោង9រហូតដល់ថ្ងៃនឹងម៉ោង10អញ្ចឹងវាស្មើនឹងថ្ងៃពេញតែយប់ខ្ញុំបានលេងទេខ្ញុំលេងត្រឹមម៉ោង10ខ្ញុំបាត់ហេរ៉ូទៅហើយខ្ញុំដាក់ទឹកគុណនេះ1ខ្ញុំស៊ីមេខ្ញុំស៊ីអស់តែ100ខ្ញុំទិញ200ខីតែខ្ញុំស៊ីបានតែ175ខីដោយសារសល់25ខីទៀតខ្ញុំហេរ៉ូខ្ញុំវា DC ហើយខ្ញុំច្រឡំដាក់គ្រីអាអូតូ TV វាចូលដល់កង់វាលក់ខីខ្ញុំ25ហើយអាអ៊ីស្មាកាដែលខ្ញុំស៊ីបានហ្នឹងគឺខ្ញុំយកទៅដូរជាខីមកដើម្បីស៊ីព្រឹកមិញទៀត50នោះហើយនឹងខ្ញុំស៊ីរីវ៉ាត់អនឡាញអញ្ចឹងសរុបមកខ្ញុំធ្វើថាមីសិនដល់ប៉ុណ្្នឹងហើយខ្ញុំចូលលៀងសានមួយគេហើយសរុបមកខ្ញុំធ្វើមីសិនដល់ប៉ុណ្្នឹងខ្ញុំទទួលបាន experience លោដល់ 70% នៃ level 44 84នេះតាមធម្មតាបើសិនជាករណីយើងប្រើអាគុណនេះយើងបានម្ដង3លានជាងសម្រាប់ Skydor សម្រាប់ Skydor គឺយើងបានម្ដង3លានជាងនេះប្រតិគុណនេះឥឡូវខ្ញុំទៅស៊ីប្រគ្រប់ level 85ដើម្បីយើងទៅបើកយករីវ៉ាត់អនឡាញរីវ៉ាត់អនឡាញរីវ៉ាត់ដែល hero level 85ហើយនេះខ្ញុំជាប់ top គឺ993ចឹងមានអ្នកក្រោមខ្ញុំ7អ្នកទៀតអូខេយើងចុចនេះមកនេះយើងយកនេះអានេះបើសិនជាកាន់ហើយយើងប្រើពណ៌ទឹកពណ៌របស់ខ្ញុំមិញណានេះអារូបមានពីរជម្រើសទី1អាតោប្រាក់នេះទី1ទី2អាតោមាសអញ្ចឹងបើសិនយើងយកតោប្រាក់ជាមួយខ្ញុំមើលឲ្យ experience នេះមើលយើងយកតោប្រាក់នេះគឺយើងទទួលបាន experience ជាន់ទី2គឺយើងបាន20 3បាន3លានជាងណាតែបើសិនយើងយកតោមាស6លានជាងអញ្ចឹងច្រើនមែនតើ6លានជាងមិនងាយណាអ្នកទាំងអស់គ្នាសម្រាប់អ្នកគុណ experience ខ្ញុំឡើងលឿននិងឡើងសារហ្នឹងឯងថ្ងៃខ្ញុំលេងបាន 30%នេះយើងគិតថាមួយថ្ងៃចុះដោយសារហេរ៉ូខ្ញុំ 30% ម៉ោង9ពេលព្រឹកការពីម្សិលមិញរហូតដល់ថ្ងៃនេះម៉ោង10ដល់10យើងទទួលបាន experience ដល់ចិត្តពេញណាអូខេឥឡូវយើងបើកមកនេះនេះយើងយកនេះមកផ្លាប់ហ្នឹងអញ្ចឹងល្បាយ85ហើយបន្ទាប់ពីល្បាយ85រួចយើងទៅធ្វើការបើកយកនៅកាដូដែរជាអំណាចឲ្យអូខេយើង up មកយើងបានប៉ុណ្្នឹងយើងទៅបើកអញ្ចឹងសម្រាប់អ្នកទាំងអស់នេះដែលចង់អូលវ៉ៃលឿនអ្នកទាំងអស់នេះអាចធ្វើដូចខ្ញុំតាទី1នគរនេះយើងស៊ីមេហើយយើងស៊ីរីវ៉ាត់អនឡាញស៊ីរីវ៉ាត់អនឡាញរួចហើយយើងស៊ីតុកអញ្ចឹងទៀតតាស៊ីតុករួចយើងចេញទៅស៊ីនេះយើងចេញទៅស៊ី Skydor យើងប្រែទឹកគុណតាអូខេអញ្ចឹងទៅវាបាន experience ហើយឃើញមិញឃើញឡើងចង់មក 100% តែម្ដងអូខេតោះយើងស៊ីរីវ៉ាត់អនឡាញទាំងអស់គ្នាណាហើយនៅសល់21អ្នកអញ្ចឹងរាប់ខ្ញុំដកខ្ញុំមួយទៀតអញ្ចឹងវានៅសល់តែ20អ្នកទៀតទេអញ្ចឹងអ្នកក្រោមខ្ញុំ20អ្នកក៏នៅតែទទួលបាន experience ពី GM តែឥឡូវនេះអត់ទាន់បានទេគេថា100អាចាត់ប៉ែតនេះគឺអត់ដែរបានទេគឺបានគឺខ្ញុំបានទេភាសា hero ខ្ញុំទិញពីគេដែរទេអូខេនេះបានហើយគឺខ្ញុំបានមូនចំនួន400មូនហើយចំពោះ hero នេះដែរ
បងប្អូនទាំងគ្នាមានចំណាប់អារម្មណ៍ខ្ញុំនឹងធ្វើការលក់ចេញទៅវិញដែរសារ Hero វាផលិតធំហើយរៀងរៀងខ្ញុំ5 6 Hero ពេលចឹងខ្ញុំលេងទៅវាសល់ពេលច្រើនពេកខ្ញុំលឹងលែអនាគតណាទេអូខេនេះ Hero នេះអាចធីមមានប៉ុណ្ណឹង Rep ប៉ុណ្នេះសំភៅនេះបើសិនជាយើងប្រើ Jet Moon 2វាបាន210ស្វែហើយព្រោះ92%វា210ស្វែណាហើយបើយើងប្រើ Jet Glory យើងប្រើតែមួយទេគឺយើងបាន210ស្វែហើយហ្នឹងហើយអូខេអ្នកនរគ្នាសម្រាប់វីដេអូ CDBAN Online 85ចុងក្រោយគេហ្នឹងមានតែប៉ុណ្្នឹងទេហើយអរគុណសម្រាប់ការតាមដាននិងទស្សនានិងគ្រប់គ្រងនៅ Channel ហើយនិង Page Razer Gaming របស់អ្នកនរគ្នាបាយបាយ